សកកជើងដើកដើកដើដាក់ស្រៈអឺកដឿកដឿងើកដឿងសັດក្តាន់បោលក្ដឿងពូសនចិត្តសឿងរួតក្ដឿងដេញតាមរួតកាត់វាលស្រែផ្លាត់ផុងរួនក្ដាមចេញឈាមរហាមព្រោះក្ដាមគៀបជើងសັດក្តាន់បោលក្ដឿងពូសនចិត្តសឿងរួតក្ដឿងដេញតាមរួតកាត់វាលស្រែផ្លាត់ផុងរួនក្ដាមចេញឈាមរហាមព្រោះក្ដាមគៀបជើងអសកកជើងដើកដើកដើដាក់ស្រើអឺក្ដឿក្ដឿងើក្ដឿងសັດក្តាន់បោលដឿងពូសនចិត្តសឿងរួតក្ដឿងដេញតាមរួតកាត់វាលស្រែផ្លាត់ផុងរួនក្ដាមចេញឈាមរហាមព្រោះក្ដាមគៀបជើងអសកកជើងដើកក្ដើក្ដើដាក់ស្រើអឺក្ដឿក្ដឿងើក្ដឿងសັດក្តាន់បោលក្ដឿងពូសនចិត្តសឿងរួតក្ដឿងដេញតាមរួតកាត់វាលស្រែផ្លាត់ផុងរួនក្ដាមចេញឈាមរហាមព្រោះក្ដាមគៀបជើងសັດក្តាន់បោលក្ដឿងពូសនចិត្តសឿងរួតក្ដឿងដេញតាមរួតកាត់វាលស្រែផ្លាត់ផុងរួនក្ដាមចេញឈាមរហាមព្រោះក្ដាមគៀបជើងសັດក្តាន់បោលក្ដឿងពូសនចិត្តសឿងរួតក្ដឿងដេញតាមរួតកាត់វាលស្រែផ្លាត់ផុងរួនក្ដាមចេញឈាមរហាមព្រោះក្ដាមគៀបជើងអសកកជើងដើក្ដើក្ដើដាក់ស្រអឺក្ដឿក្ដឿងើក្ដឿងអសកកជើងដើក្ដើក្ដើដាក់ស្រអ៊ុក្ដុក្ដុនឹងកក្ដុកក្ដុកជាសំលេងផ្លែឈើផ្សេងផ្សេងជ្រុះមកលើដីដូចជាផ្លែខ្វិតត្នោតដូងស្វាយក្ដីក្មេងចាស់ប្រុសស្រីដឹងស្គាល់គ្រប់គ្នាក្ដុកជាសំលេងផ្លែឈើផ្សេងផ្សេងជ្រុះមកលើដីដូចជាផ្លែខ្វិតត្នោតដូងស្វាយក្ដីក្មេងចាស់ប្រុសស្រីដឹងស្គាល់គ្រប់គ្នាក្ដុកជាសំលេងផ្លែឈើផ្សេងផ្សេងជ្រុះមកលើដីដូចជាផ្លែខ្វិតត្នោតដូងស្វាយក្ដីក្មេងចាស់ប្រុសស្រីដឹងស្គាល់គ្រប់គ្នាកជើងដក្ដោអបសំទោសកជើងដើក្ដើក្ដើដល់ស្រអ៊ុក្ដុក្ដុនឹងកក្ដុកក្ដុកជាសំលេងផ្លែឈើផ្សេងផ្សេងជ្រុងមកលើដីដូចជាផ្លែខ្វិតត្នោតដូងស្វាយក្ដីក្មេងចាស់ប្រុសស្រីដឹងស្គាល់គ្រប់គ្នាអសកកជើងដើក្ដើក្ដើដល់ត្រអ៊ុក្ដុក្ដុនឹងកក្ដុកក្ដុកជាសំលេងផ្លែឈើផ្សេងផ្សេងជ្រុងមកលើដីដូចជាផ្លែខ្វិតត្នោតដូងស្វាយក្ដីក្មេងចាស់ប្រុសស្រីដឹងស្គាល់គ្រប់គ្នាក្ដុកជាសំលេងផ្លែឈើផ្សេងផ្សេងជ្រុងមកលើដីដូចជាផ្លែខ្វិតត្នោតដូងស្វាយក្ដីក្មេងចាស់ប្រុសស្រីដឹងស្គាល់គ្រប់គ្នាក្ដុកក្ដុកក្ដុក
សកកជើងដើកដើកដើអ៊ុំក្ដុំក្ដុំគឺលាវអាវមូលស្រួចស្រាវស្រាវសូមកូនចងចាំពាក្យនេះបានប្រើមកតាមចំណាំគេតែងតែដាំដេលើអាវកត់ក្ដុំគឺលាវអាវមូលស្រួចស្រាវស្រាវសូមកូនចងចាំពាក្យនេះបានប្រើមកតាមចំណាំគេតែងតែដាំដេលើអាវកត់ក្ដុំគឺលាវអាវមូលស្រួចស្រាវស្រាវសូមកូនចងចាំពាក្យនេះបានប្រើមកតាមចំណាំគេតែងតែដាំដេលើអាវកត់អសកកជើងដើកដើកដើដាក់ស្រាអ៊ុំក្ដុំក្ដុំគឺលាវអាវមូលស្រួចស្រាវស្រាវសូមកូនចងចាំពាក្យនាងបានប្រើមកតាមចំណាំគេតែងតែដាំលើអាលើគេតែងតែដាំដេលើអាវកត់ក្ដុំគឺលាវអាវមូលស្រួចស្រាវស្រាវសូមកូនចងចាំពាក្យនាងបានប្រើតាមមើកតាមចំណាំគេតែងតែដាំដេលើអាវកត់អសកកជើងដើកដើកដើអ៊ុំអសកកជើងដកដក្ដុងក្ដាំងកូនកុំក្ដុងក្ដាំងយាយតាងុយខ្លាំងគាត់ទើបនិតត្រាកុំឲ្យរំខានលោកចាំងចរាខ្លាចកើតកម្មពីដល់ស្ងួនពិសីអសកកជើងដកដក្ដុងក្ដាំងកូនកុំក្ដុងក្ដាំងយាយតាងុយខ្លាំងគាត់ទើបនិតត្រាកុំឲ្យរំខានលោកចាំងចរាខ្លាចកើតកម្មពីដល់ស្ងួនពិសីកូនកុំក្ដុងក្ដាំងយាយតាងុយខ្លាំងគាត់ទើបនិតត្រាកុំឲ្យរំខានលោកចាំងចរាខ្លាចកើតកម្មពីដល់ស្ងួនពិសីអសកកជើងដកដក្ដុងក្ដាំងកូនកុំក្ដុងក្ដាំងយាយតាងុយខ្លាំងគាត់ទើបនិតត្រាកុំឲ្យរំខានលោកចាំងចរាខ្លាចកើតកម្មពីដល់ស្ងួនពិសីកូនកុំក្ដុងក្ដាំងយាយតាងុយខ្លាំងគាត់ទើបនិតត្រាកុំឲ្យរំខានលោកចាំងចរាខ្លាចកើតកម្មពីដល់ស្ងួនពិសីអសកកជើងដកដក្ដុងក្ដាំង
អសកកជើងដក្ដើក្ដុងក្ដាំងកូនអើយក្ដុងក្ដាំងសំលេងឮខ្លាំងក្រែងចិត្តអ្នកផងគេសម្រាកកាយគេទុំរេតខ្នងបើលាន់រំពឹងនិតត្រៀមម្ដេចស្ងប់កូនអើយក្ដុងក្ដាំងសំលេងឮខ្លាំងក្រែងចិត្តអ្នកផងគេសម្រាកកាយគេទុំរេតខ្នងបើលាន់រំពឹងនិតត្រៀមម្ដេចបាមម្ដេចស្ងប់អសកជើងដក្ដើក្ដុងក្ដាំងកូនអើយក្ដុងក្ដាំងសំលេងឮខ្លាំងក្រែងចិត្តអ្នកផងគេសម្រាកកាយគេទុំរេតខ្នងបើលាន់រំពឹងនិតត្រៀមម្ដេចស្ងប់កូនអើយក្ដុងក្ដាំងសំលេងឮខ្លាំងក្រែងចិត្តអ្នកផងគេសម្រាកកាយគេទុំរេតខ្នងបើលាន់រំពឹងនិតត្រៀមម្ដេចស្ងប់អសកជើងដក្ដើក្ដុងក្ដាំងកូនអើយក្ដុងក្ដាំងសំលេងឮខ្លាំងក្រែងចិត្តអ្នកផងគេសម្រាកកាយគេទុំរេតខ្នងបើលាន់រំពឹងនិតត្រៀមម្ដេចស្ងប់អសកក្ដុងក្ដាំងបាទបន្ទាប់ពីអូនបានមើលវីដេអូហ្នឹងហើយបងអូនអូនពេញចិត្តសូមជួយចុច like នេះកន្លែងមេដៃនេះអូនណាសូមជួយចុច like channel teacher មួយផងជួយចុច like កន្លែងមេដៃនេះហើយបន្តមកអូនចុចកន្លែងក្រហមនេះកន្លែង subscribe នេះអូនណាចុចកន្លែងសញ្ញាក្រហមនេះហើយចុចរូបកណ្ដឹងនេះទៅហើយចុចកន្លែងហ្នឹងទៅបាទសូមអរគុណសូមជម្រាបលាណាអូនណា